ចា៎អ្នកខ្ញុំសូមអនុញ្ញាតគោរពជម្រាបសួរប្រិមិត្តដែលតែងតែនិយមស្ដាប់ព័ត៌មានតាមសង្គមYouTube ថ្ងៃនេះអ្នកខ្ញុំនឹងលើកយកអត្ថបទលោកយាយចំណាស់ម្នាក់មកជម្រាបជូនប្រិមិត្តទស្សនាស្ដាប់អាណត្តិគាត់ណាស់ទូគាត់មានវ័យចាស់យ៉ាងណាក៏គាត់មិនដើរសុំទានគេដែរគាត់សុខចិត្តបន្តលក់នំកញ្ឆៃ តែបែរជាកូនមកវាយគាត់យកលុយឡើងគាត់លែងហ៊ានលក់ហើយចាមុននឹងចូលអត្ថបទក៏សូមឲ្យប្រិមិត្តជួយចុចសាប់ក្រេបសញ្ញាកណ្ដឹងដើម្បីទទួលបានអត្ថបទថ្មីៗជាបន្តទៀតក្តីស្រមៃរបស់ឪពុកម្ដាយពិតជាធំធេងខ្លាំងណាស់ដោយមានបំណងចង់ឲ្យកូនៗមានអនាគតភ្លឺស្វាងទោះបីជាពួកគាត់មានជីវភាពក្រីក្រលំបាកយ៉ាងណាក៏ដោយ ក៏ពួកគាត់មិនបោះបង់ចោលនៅក្តីសង្ឃឹមនេះឡើយដោយនៅតែខិតខំរងប្រាក់ចិញ្ចឹមចាកូនជំនះរាល់ឧបសគ្គក្តៅរងាប៉ុណ្ណាក៏មិនហត់ចានឹងស៊ូរហូតដែរចាដោយឡែកបើយើងងាកមកមើលរយៈចាតាមរយៈករណី Facebook ដែលគាត់មានឈ្មោះថារីយ៉ាបានសម្ដែងនៅអារម្មណ៍ភ្ញាក់ផ្អើលនិងពោះចិត្តជាខ្លាំងចំពោះអ៊ំស្រីម្នាក់ដែលគាត់ត្រូវកូនវាយដំធ្វើបាបយកលុយខណៈដែលគាត់មានវ័យកាន់តែចាស់ជរាពិតជាគួរឲ្យអាណិតខ្លាំងណាស់ក្នុងនោះដែរម្ចាស់ករណី Facebook រូបនេះក៏បានមានការរៀបរាប់ឲ្យដឹងថា គាត់ចាស់ហើយបែរជាមិនមើលថែគាត់ហើយជាកូនថែមទាំងវាយគាត់យកលុយឡើងគាត់លែងហ៊ានលក់មួយរយៈអាណិតគាត់ណាស់ទូគាត់មានវ័យចាស់យ៉ាងណាក៏គាត់មិនដើរសុំទានគេដែរគាត់សុខចិត្តបន្តលក់នំកញ្ឆៃ 500 រៀលហើយលោតឆា2000រៀលខ្ញុំបានជួយទិញគាត់ហើយ ជូនលុយបន្តិចបន្តួចប៉ុន្តែអតីតក្រោយខ្ញុំនឹងយកសម្ភារៈនិងលុយកាក់ជូនគាត់បន្ថែមបើបងបងសប្បុរសធម៌ណាមានចិត្តមេត្តាអាចតកតងមកខ្ញុំបានសូមជួយគាត់ដោយក្តីមេត្តាផងទៅចោះអាណិតណាស់ ចាអត្ថបទក៏បានបញ្ចប់ហើយប្រិមិត្តចាជាចុងក្រោយខ្ញុំក៏សូមឲ្យប្រិមិត្តជួយចុច Subscribe និងសញ្ញាកណ្ដឹងដើម្បីទទួលបានអត្ថបទថ្មីៗបន្ថែមជារៀងរាល់ថ្ងៃចាសូមអរគុណសូមជម្រាបលា